បាទលោកជនជាទីមេត្រីបាទសូមស្វាគមន៍ជាថ្មីមកកាន់កម្មវិធីព័ត៌មានកីឡាជាតិនិងអន្តរជាតិរបស់ទូទូប្រញ្ញុបាទសូមជូនព័ត៌មានកីឡាជាតិមួយគឺតទៅទៅនឹងគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាគឺត្រៀមនឹងបញ្ជូនកីឡា3ប្រភេទទៅចូលរួមកីឡាអូឡាំពិកផ្នែកយុវជននៅប្រទេសអាហ្សង់ទីននាពេលឆាប់ៗខាងមុខនេះគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាដែលហៅកាត់ថា NOCC នឹងបញ្ជូនប្រតិភូកីឡា3ប្រភេទទៅចូលរួមប្រកួតកីឡាអូឡាំពិកផ្នែកយុវជននៅប្រទេសអាហ្សង់ទីននាចុងឆ្នាំ2018នេះគ្រាដែលក្រុមអត្តពលិកកម្ពុជានឹងចេញដំណើរឆ្ពោះទៅកាន់ប្រទេសដែលស្ថិតនៅក្នុងតំបន់អាមេរិកខាងត្បូងគឺអាមេរិកឡាទីននេះគឺនៅថ្ងៃទី1ខែតុលាខាងមុខកីឡាចំនួន3ប្រភេទដែលត្រូវបញ្ជូនទៅនោះគឺរួមមានកីឡាចម្បាប់កីឡាហែលទឹកនិងកីឡាវាយសីគណៈក្រុមកីឡាករកម្ពុជាដែលទៅចូលរួមលើកនេះគឺដោយសារតែការអនុគ្រោះគឺ Wildcat ដោយពំបាច់ឆ្លងកាត់ការប្រកួតចំនួនឡើយសម្រាប់អត្តពលិកដែលធ្វើការចូលរួមប្រកួតនៅឆ្នាំនេះគឺមានកីឡាករនីសឹមសុផាឡៃផ្នែកកីឡាចម្បាប់កីឡាករពៅពេជ្ររាវណ្ណាកីឡាហែលទឹកនិងកីឡាករវត្តវណ្ណធួនកីឡាវាយសីចំពោះការប្រកួតកម្ពុជាមិនសង្ឃឹមថាអាចនឹងដណ្ដើមបានមេដាយត្រឡប់មកវិញឡើយប៉ុន្តែរំពឹងយកប័ណ្ណពិសោធន៍ល្អដល់យុវជនចំនួនក្រោយបាទក៏សូមបញ្ជាក់ជូនផងដែរថាកីឡា3ប្រភេទដែលកម្ពុជាត្រៀមបញ្ជូនទៅចូលរួមប្រកួតផងដែរនោះគឺមានកីឡាហែលទឹកកីឡាវាយសីនិងកីឡាបោកចំបាប់គណៈដែល3ប្រភេទកីឡានេះគឺពុំមានការប្រកួតជម្រុះនោះឡើយដោយទទួលបានការអនុគ្រោះដែលយើងហៅថា Wildcard នោះដែលកម្មវិធីព័ត៌មានកីឡាមួយនេះគឺឧបត្ថម្ភដោយសិទ្ធិភូមិ Technology